សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង Channel Itogame អូខេនឹងឯងអ្នកទាំងអស់គ្នាអញ្ចឹងក្នុងវីដេអូខ្ញុំមួយនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នានៅរបៀបជីកដីដើម្បីคลายជាតារាសំណាង2020នេះហ្នឹងហើយអញ្ចឹង event មួយនេះដែរដូចគ្នាយើងដឹងយូរមកហើយដោយសារតែមានគេបង្ហាញប្រាប់យើងរួចមកហើយជាមួយនឹង event មួយហ្នឹងក៏ប៉ុន្តែនៅថ្ងៃនេះគឺជាថ្ងៃទី12ខែ12ដែលយើងត្រូវដល់ថ្ងៃធ្វើការជីកដីដើម្បីទទួលបាននៅឱកាសឈ្នះ skin ហើយនៅ hero ទាំងអស់ហ្នឹងអូខេអញ្ចឹងមុននឹងចូលទៅដល់ event មួយហ្នឹងអ្នកទាំងអស់គ្នាចូលមកធ្វើការ claim យកនៅ hero នៅកន្លែងបាឡាស៊ីង west សិនមកព្រោះអីការ free hero នេះគឺគេ free តែ24ម៉ោងទេអញ្ចឹងបើសិនជាគ្នាយើងនៅគាត់អត់បានធ្វើការ claim យកនៅ hero free ហ្នឹងគឺវានឹងផុតហើយហ្នឹងហើយអញ្ចឹងយើងបើសិនជាចង់បាន hero ចាញ់ថ្មីហ្នឹងយើងត្រូវតែប្រើពេជ្រឬក៏ប្រើបាត់ថតផွိုင်းហ្នឹងយកមកទិញ hero មួយហ្នឹងអញ្ចឹងដើម្បីកុំឲ្យឱកាសល្អនេះកន្លងផុតទៅគឺយើងធ្វើការចូលមក claim យកហើយទៅរយៈពេលវាខ្លីទេត្រឹមតែ24ម៉ោងអូខេឥឡូវយើងធ្វើការ claim ហ្នឹងហើយអញ្ចឹងសម្រាប់ការ claim យក hero ថ្មីនេះគឺជា hero Amethida គឺជា hero ថ្មីតែម្ដងអ្នកទាំងអស់គ្នាដែលគេទៅតែដាក់ចូលទៅក្នុង server scene របស់យើងនៅថ្ងៃទី12នេះហើយគេបានធ្វើការ free តែម្ដងអញ្ចឹង hero របស់ខ្ញុំហ្នឹងគឺវាមានសរុប40 hero ហ្នឹងហើយឥឡូវយើងចូលទៅកាន់ event ជីកដីរបស់យើងវិញអ្នកទាំងអស់គ្នាចូលមកកន្លែងជីកដីអញ្ចឹងកន្លែងជីកដីហ្នឹងដោយគ្នាយើងកាលពីមុនគាត់បានធ្វើការសំរួចហើយនៅការជីកដីរបស់យើងហ្នឹងដែលក្នុងមួយថ្ងៃគេឲ្យយើងធ្វើការសន្សំការជីកដីរបស់យើងហ្នឹងគឺចំនួន2ហ្នឹងហើយអញ្ចឹងការជីកដីហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចុច select ទៅលើ event មួយហ្នឹងទៅគឺយើងនឹងទទួលបាននៅការជីកដីហើយនេះដោយសារតែខ្ញុំបានធ្វើការចុចទៅលើវាហើយអស់ហើយនៅពេលដែលយើងចុចទៅលើពាក្យថា dig នៅកន្លែងប៉ែលនេះអញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែង dig កន្លែងហ្នឹងទៅវានឹងធ្វើការជីក auto តែម្ដងគឺវានឹងធ្វើការ random ទៅលើតារាសំណាងទាំង5នេះនេះអ្នកទាំងអស់គ្នាកន្លែងដែលខ្ញុំចុចសូហ្នឹងអ្នកទាំងអស់គ្នាឃើញហើយអញ្ចឹងកន្លែងហ្នឹងពេលដែលយើងធ្វើការកន្លែងចុចពាក្យថា dig នេះគឺយើងនឹងធ្វើការ draw នៅកន្លែងហ្នឹងអូខេអញ្ចឹងការឈ្នះហ្នឹងគឺគេជ្រើសរើសអស់ឲ្យអ្នកទាំងអស់គ្នានេះអ្នកដែលឈ្នះ skin ហើយនឹង hero ហ្នឹងគឺវាមានអស់បាត់ទៅហើយគឺយើងនិយាយទៅយើងមកក្រោយគេឯងអ្នកទាំងអស់គ្នាគឺយើងក្រោយគេហើយព្រោះអីរង្វាន់វាមានតិចខ្លាំងមែនតើជាមួយនឹង event Lucky Star 2020ហ្នឹងគឺវាតិចខ្លាំងមែនតើអញ្ចឹងខ្ញុំអត់បានធ្វើការជីកបង្ហាញគ្នាយើងទេដោយសារតែខ្ញុំបានធ្វើការជីកអស់បាត់ទៅហើយហ្នឹងឯងអញ្ចឹងសម្រាប់ event 2020 Lucky Star ហ្នឹងគឺវាមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាគ្រាន់តែយើងធ្វើការជីកដីផ្សងសំណានទៅយើងនឹងមានឱកាសឈ្នះនៅ skin ហើយនឹង hero ទាំងអស់តែម្ដងអូខេនឹងឯងអ្នកទាំងអស់គ្នាចឹងក្នុងវីដេអូមួយនេះផងដែរគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ជាមួយនឹងវីដេអូមួយនេះអូខេចឹងយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ